អនុញ្ញាតជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលមានបំណងចង់រកជាងទូទល់ទូធ្នាស់កន្លែងខ្ញុំបាទបានទទួលជួសជុលទូធ្នាស់ដល់ទីតាំងបាទបើបងប្អូនត្រូវការឲ្យជួសជុលទូភ្ញាស់ឲ្យខ្ញុំទៅដឹកដល់ទីកន្លែងរួចធ្វើហើយចាំដឹកឲ្យភ្ញៀវក៏បានបាទនេះជាសកម្មភាពដែលជួសជុលទូភ្ញាស់រួចហើយបាទមួយគ្រឿងដោយសារទូនេះគ្រោះធម្មជាតិគឺរន្ទះបាញ់ឥឡូវបានជួសជុលហើយបានដឹកយកទៅឲ្យភ្ញៀវហើយបាទដល់ទីកន្លែងហើយកំពុងតែត្រៀមដាក់ឲ្យភ្ញៀវបាទកសិដ្ឋានគាត់នេះធំដែរបាទគេចិញ្ចឹមទាចិញ្ចឹមមាន់បាទមកដល់ហើយបាទកំពុងរៀបចំដាក់ឲ្យគាត់បងពុកម៉ែបងប្អូនត្រូវការអាចតាក់ទងមកកសិដ្ឋានខ្ញុំបានបាទ។